ថ្ងៃនេះក្រុមហ៊ុន AWS បានសហការយ៉ាងជិតស្និទ្ធជាមួយនឹងក្រុមហ៊ុន Prismian Group ដើម្បីរៀបចំនៅសិក្ខាសាលាស្ដីអំពីការបង្ហាញទាក់ទងនឹងផលិតផលខ្សែភ្លើងម៉ាក Prismian Prismian គឺជាក្រុមហ៊ុនមួយដែលធំហើយឈានមុខគេនៅលើពិភពលោកទាក់ទងនឹងខាងផលិតផលខ្សែភ្លើងដែលយើងមានពី extra low voltage low voltage medium voltage high voltage and extra high voltage ហើយយើងពិតជាមានមោទនភាពខ្លាំងណាស់ក្នុងការចាប់ដៃគូជាមួយនឹងក្រុមហ៊ុន Prismian ដើម្បីបង្កើតនៅអង្គសិក្ខាសាលានេះឡើងដើម្បីធ្វើយ៉ាងណាឲ្យអ្នកដែលចូលរួមនឹងគាត់អាចស្វែងយល់នៅបច្ចេកវិទ្យាថ្មីថ្មីដោយផ្លាយផ្លែកតាក់ទងនឹងផលិតផលខ្សែភ្លើងហើយយើងក៏សង្ឃឹមយ៉ាងមុតមមថាសិក្ខាសាលាថ្ងៃនេះនឹងជួយឲ្យពួកគាត់ស្វែងយល់បាននៅចំណេះដឹងថ្មីថ្មីហើយសង្ឃឹមថាគាត់នឹងជួយ support ផលិតផលរបស់យើងដើម្បីឲ្យចូលទៅទីផ្សារក្នុងប្រទេសជាតិកម្ពុជាក៏ដូចជាស្ថាប័នធំធំឬក៏តាមគេហដ្ឋានដែលគាត់ប្រើផលិតផលខ្សែភ្លើងអាក្រុមហ៊ុន AWS Cambodia LTD គឺជាក្រុមហ៊ុនមួយឈានមុខគេនៅក្នុងតំបន់អាស៊ីក៏ដូចជានៅក្នុងប្រទេសកម្ពុជាតទៅនឹងខាងការចែកចាយផលិតផលបណ្ដាញខ្សែទូរគមនាគមន៍ហើយនិងព័ត៌មានវិទ្យាហើយយើងមានទីស្ថានការក្រុមហ៊ុនធំនៅសិង្ហបុរីដែលយើងបង្កើតឡើងតាំងពីឆ្នាំ1993ហើយមកទល់បច្ចុប្បន្ននេះគឺយើងមានសាខារហូតដល់ទៅ7ប្រទេសនៅក្នុងតំបន់អាស៊ីដែលយើងមានដូចជាប្រទេសថៃប្រទេសម៉ាឡេស៊ីប្រទេសឥណ្ឌូនេស៊ីហ្វីលីពីនវៀតណាមCambodia and Myanmar ជាចុងក្រោយតាំងនាមឲ្យក្រុមហ៊ុន AWS ខ្ញុំសូមថ្លែងអំណរគុណដល់អតិថិជនជាពិសេសគឺដៃគូពាណិជ្ជកម្មរបស់ក្រុមហ៊ុន AWS ក្រុម industry ទាំងអស់ដែលបានជួយ support AWS តាំងពីដើមរហូតដល់បច្ចុប្បន្នហើយសង្ឃឹមថាពួកគាត់នឹងជួយ support AWS តទៅអនាគតទៀតដើម្បីពង្រីកទីផ្សារហើយក៏ដូចជាផលិតផលរបស់AWS ទៅក្នុងប្រទេសកម្ពុជាសូមអរគុណ។